បងប្អូនចាំតិចអីហ្នឹងបងបាយទៀតអូបាយហូបបាយរបស់គ្នាហើយថ្ងៃនេះផងដែរដើម្បីសូមអញ្ជើញសាបានគ្រប់គ្រប់គ្នាបាទសូមអរគុណ